អ្នកវិភាគស្នើមេដឹកនាំស្ថាប័នជាតិអនុញ្ញាតឲ្យព្រះមហាក្សត្របំពេញព្រះរាជតួនាទីស្របតាមច្បាប់សង្គមស៊ីវិលបារម្ភពីផែនការបើកប្រទេសឡើងវិញរបស់រដ្ឋាភិបាលខណៈស្ថានភាពជំងឺកូវីដ-19 មិនទាន់ធូរស្រាលតាមនៅក្នុងនីតិវេទិកាអ្នកស្ដាប់ពធ្យូអាស៊ីសេរីនារីត្រីនេះយើងនឹងជជែកថាតើគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងនឹងអាចស្ដារសេដ្ឋកិច្ចបានដែរឬទេចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីក្រុមអ្នកវិភាគថាមេដឹកនាំស្ថាប័នកម្ពុជារបស់ជាតិពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានគ្រប់គ្រងឬថ្វាយមធ្យោបាយដល់ព្រះមហាក្សត្រឲ្យទ្រង់បំពេញព្រះរាជកិច្ចបពេញលិញស្របតាមច្បាប់ក្នុងរយៈពេលនៃការគ្រងរាជសម្បត្តិជិត20ឆ្នាំនេះទេចាការលើកឡើងនេះនៅក្នុងឱកាសព្រះរាជពិធីបុណ្យខួបលើកទី17នៃការយាងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនៅថ្ងៃទី29ខែតុលានេះចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះក្រុមអ្នកវិភាគលើកឡើងថាព្រះមហាក្សត្រត្រូវការចាំបាច់នៅការគ្រប់គ្រងនិងថ្វាយមធ្យោបាយដើម្បីទ្រង់អាចបំពេញព្រះរាជកិច្ចតាមរដ្ឋធម្មនុញ្ញផ្ទុយទៅវិញការមិនគ្រប់គ្រងរបស់ប្រមុខស្ថាប័នជាតិធ្វើឲ្យខូចប្រយោជន៍ជាតិប៉ះពាល់ដល់ក្តីសុខសេមខ្សាន្តរបស់ប្រជាពលរដ្ឋអ្នកវិភាគចាស់វស្សានិងជាអ្នកជំនាញផ្នែកច្បាប់បណ្ឌិតឡាវបងហៃមានប្រសាសន៍ថារយៈពេល17ព្រះវស្សានៃការយាងឡើងគ្រងរាជសម្បត្តិព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីមិនបានបំពេញព្រះរាជតួនាទីសំខាន់សំខាន់ឲ្យបានពេញលេញនៅឡើយទេលោកថាបញ្ហានេះបានធ្វើឲ្យពលរដ្ឋខកចិត្តនឹងព្រះមហាក្សត្ររហូតមានការប្រមាថព្រះមហាក្សត្រថែមទៀតផងទោះយ៉ាងណាលោកបណ្ឌិតសង្កេតឃើញថាបញ្ហាទាំងឡាយដែលកើតឡើងមកនោះដោយសារតែមេដឹកនាំស្ថាប័នជាតិពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនជួយគ្រប់គ្រងនិងថ្វាយមធ្យោបាយឲ្យទ្រង់អាចបំពេញព្រះរាជតួនាទីបានពេញលេញជាព្រះមហាក្សត្រដូចច្បាប់ចែងនោះឡើយដែលមិនបានជួយគ្រប់គ្រងលោកមិនបានថ្វាយមធ្យោបាយថ្វាយលោកបាទនឹងគឺលោកមិនបានបំពេញភារកិច្ចតែកណិយកិច្ចរបស់លោកបាទជាព្រះមហាក្សត្របាទចាស់បាទប្រជាពលរដ្ឋមួយចំនួនហ្នឹងគឺដូចជាខកចិត្តនឹងលោកបាទចាស់បាទមានការជេរប្រមាថលោកទៅទៀតដូចជាសំរងស៊ីយ៉ាងបាទចាស់បាទនិយាយចំទៅបាទចាស់បណ្ឌិតឡៅម៉ុងហៃរីគុណទីថាក្រុមអ្នកដឹកនាំប្រទេសសពថ្ងៃថែមទាំងធ្វើច្បាប់លួចសិទ្ធិអំណាចព្រះមហាក្សត្រថែមទៀតជាឧទាហរណ៍រដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រមានបបិសិទ្ធលើកលែងទោសនិងបន្ធូរបន្ថយទោសទណ្ឌិតប៉ុន្តែមានការធ្វើច្បាប់មួយទៀតដោយកំណត់ថាការលើកលែងទោសឬបន្ធូរបន្ថយទោសត្រូវធ្វើឡើងតាមសំណើនាយករដ្ឋមន្ត្រីលោកថាបញ្ហានេះជះឥទ្ធិពលអាក្រក់ដល់សង្គមនិងពលរដ្ឋអានឹងតាមពិតគឺខុសរដ្ឋធម្មនុញ្ញយើងនិយាយថាប្រុសច្បាប់ចឹងណាបាទត្រឹមតែខុសធម្មនុញ្ញគឺក្បត់នឹងឆន្ទៈរបស់ប្រជាប្រដ្ឋខ្មែរដែលគេដែលសម្ដែងឆន្ទៈរបស់គេហ្នឹងហើយក៏ដំណើរការនៃស្ថាប័នរដ្ឋពូលមួយនេះគឺអត់បានល្អត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញតាមអាណាចក្រឈរលើមូលដ្ឋាននិងក្នុងក្របខ័ណ្ឌរដ្ឋធម្មនុញ្ញបាទការលើកឡើងរបស់បណ្ឌិតឡៅមកហៃបែបនេះគឺនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យខួបលើកទី17នៃការយាងគ្រងរាជសម្បត្តិព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកឈឹមផវរុនបកស្រាយថាការលើកឡើងរបស់អ្នកវិភាគគ្រាន់តែជាការបញ្ចេញទស្សនៈលោកអះអាងថាព្រះមហាក្សត្រទ្រង់បំពេញព្រះរាជតួនាទីត្រឹមត្រូវតាមច្បាប់ចែងនៅប្រទេសបណ្ដាប្រទេសនៅអឺរ៉ុបអញ្ចឹងដែរគឺព្រះមហាក្សត្រជាប្រមុខរដ្ឋហ្នឹងគឺធ្វើកិច្ចការតាមតែការងារធានាឲ្យការងាររួមរបស់រដ្ឋាភិបាលតែរឿងកិច្ចការឲ្យមានប្រសិទ្ធភាពជោគជ័យគុណភាពអាហ្នឹងជារឿងរបស់រដ្ឋាភិបាលជារឿងរបស់នយោបាយទោះយ៉ាងណាកាលពីឆ្នាំ2005លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមរំលាយរបបរាជានិយមហើយដាក់ចំនួនមកវិញនៅរបបសាធារណរដ្ឋបើព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុមិនព្រមឡាយប្រហោះលេខាលើសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីព្រំដែនកម្ពុជាវៀតណាមក្រោយមកទៀតនៅក្នុងសារសម្លេងបែកធ្លាយកាលពីឆ្នាំ2018លោកហ៊ុនសែនបាននិយាយថាព្រះបិតាមាតារបស់ព្រះមហាក្សត្រក៏លោកមិនខ្លាចដែរ
ជាមួយខ្ញុំគឺកុំនិយាយសោះអើស្រែកម៉ែស្រែកក៏ខ្ញុំដាក់ដែរកុំនិយាយរឿងបញ្ហាអាកូននៅធំក្មួយនៅធំឬក៏ក្មួយអីចេះការយោគយល់ក៏អត់ទេជុំវិញរឿងនេះអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកគឹមសុកសង្កេតឃើញថាលោកហ៊ុនសែនមិនត្រឹមតែមិនជួយគាំទ្រព្រះមហាក្សត្រនៅក្នុងការបំពេញព្រះរាជកិច្ចនោះទេប៉ុន្តែមេដឹកនាំរបបក្រុងភ្នំពេញរូបនេះថែមទាំងធ្លាប់ព្រមានរំលាយរបបរាជានិយមថែមទៀតផងលោកបន្តថាទង្វើរបស់មេដឹកនាំក្រុងភ្នំពេញបែបនេះព្រោះខ្លាចព្រះមហាក្សត្រមានឥទ្ធិពលនិងមានប្រជាប្រិយភាពជាងខ្លួនគេព្យាយាមធ្វើច្បាប់ឬក៏កែច្បាប់មួយចំនួនតាំងពីរដ្ឋធម្មនុញ្ញរហូតដល់ច្បាប់ធម្មតាដើម្បីព្យាយាមកម្រិតសិទ្ធិរបស់ព្រះករុណាព្រះមហាក្សត្រមិនអាចឲ្យព្រះអង្គបំពេញតួនាទីតាមព្រះហឫទ័យរបស់ព្រះអង្គក្នុងការជួយប្រជាពលរដ្ឋបានទេព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីទ្រង់បានប្រសូតនៅថ្ងៃទី14ខែឧសភាឆ្នាំ1953និងត្រូវបានក្រុមប្រឹក្សារាជសម្បត្តិជ្រើសតាំងជាព្រះមហាក្សត្រគ្រងរាជសម្បត្តិកាលពីឆ្នាំ2004បន្ទាប់ពីព្រះបិតារបស់ព្រះអង្គដាក់រាជតាមរដ្ឋធម្មនុញ្ញព្រះមហាក្សត្រទ្រង់គ្រងរាជសម្បត្តិតែមិនកាន់អំណាចឡើយប៉ុន្តែទ្រង់មានព្រះរាជតួនាទីសំខាន់សំខាន់មួយចំនួនដូចជាព្រះអង្គជាឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាឧត្តមក្រុមប្រឹក្សាការពារជាតិនិងជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិជាដើមលោកបណ្ឌិតឡៅបង្ហៃជំរុញទៅក្រុមមេដឹកនាំកាន់អំណាចកំពូលកំពូលរបស់ជាតិរួមគ្នាថ្វាយមធ្យោបាយឬការគាំទ្រដល់ព្រះមហាក្សត្រដើម្បីព្រះអង្គអាចក្លាយជាអ្នកធានាឯករាជ្យភាពតុលាការធានាការគោរពសិទ្ធិមនុស្សសេរីភាពពលរដ្ឋធានាការគោរពនិងអនុវត្តសន្ធិសញ្ញាអន្តរជាតិជាដើមខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្លាយជាប្រធានអាស៊ានបដូវេនពីប្រទេសប្រ៊ុយណេសម្រាប់ឆ្នាំ2022អ្នកវិភាគលើកឡើងថាក្នុងអាណត្តិលោកហ៊ុនសែនធ្វើជាប្រធានអាស៊ាននេះគឺនៅស្របពេលដែលមានបញ្ហាប្រឈមជាច្រើនដែលអាស៊ានមិនទាន់ដោះស្រាយបានតើបញ្ហាប្រឈមអ្វីខ្លះដែលកម្ពុជាក្នុងនាមជាប្រធានអាស៊ានត្រូវតែដោះស្រាយបន្តចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសទស្សនាបទសម្ភាសអំពីបញ្ហានេះជាមួយអ្នកជំនាញកិច្ចការអន្តរជាតិនៅបន្ទាប់ពីនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តិចទៀតនេះចាអ្នកនាងជាទីមេត្រីចាងងារមកសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 វិញករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង2700អ្នកហើយក្រោយពីអ្នកជំងឺ COVID-19 ចំនួន7អ្នកទៀតបានស្លាប់ក្នុងនោះមាន5អ្នកមិនបានចាក់វ៉ាក់សាំងចាចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន101អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះនៅមិនទាន់រាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេគិតត្រឹមព្រឹកថ្ងៃទី29ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី28ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានស្ទើរ 100% ក្នុងចំណោម10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,700,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ស្របពេលដែលមានការចាក់វ៉ាក់សាំងបានស្ទើរតែទាំងស្រុងនេះរដ្ឋាភិបាលលោកហ៊ុនសែនបានផ្តល់ជំនួយវ៉ាក់សាំងស៊ីណូហ្វាមចំនួន2លានដូសដល់ប្រទេសវៀតណាមនៅថ្ងៃទី29ខែតុលានេះក្រសួងសុខាភិបាលអះអាងថាការផ្តល់វ៉ាក់សាំងដល់ភាគីវៀតណាមនេះគឺដើម្បីលើកកម្ពស់ផ្នែកសុខុមាលភាពសម្រាប់ប្រជាពលរដ្ឋវៀតណាមក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 កន្លងមករដ្ឋាភិបាលធ្លាប់ផ្តល់ជំនួយជាវ៉ាក់សាំងថវិកានិងសម្ភារៈបរិក្ខារមួយចំនួនទៀតដល់ប្រទេសជិតខាងនិងប្រទេសក្នុងតំបន់ប៉ុន្តែប្រជាពលរដ្ឋមួយចំនួនបានរិះគន់សកម្មភាពនេះព្រោះកម្ពុជាមិនទាន់សម្បូរបែបនៅឡើយទេជាពិសេសកម្ពុជានៅត្រូវការនិងស្នើសុំជំនួយពីសហគមន៍អន្តរជាតិនៅឡើយក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19
ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាអ្នកធ្វើការខាងវិស័យទេសចរនិងមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលត្រៀមនឹងអនុវត្តវិធានការឲ្យបានតឹងរឹងបន្ថែមទៀតពាក់ព័ន្ធទៅនឹងអនាម័យនិងការទប់ស្កាត់ជំងឺ COVID-19 ក្នុងពេលបើកប្រទេសចរឡើងវិញពួកគាត់ព្រួយបារម្ភថាប្រសិនបើរដ្ឋាភិបាលអនុវត្តវិធានការសុវត្ថិភាពធូររលុងនោះការបើកដំណើរការទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិនឹងមិនអាចជោគជ័យបាននៅឡើយចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះអ្នកធ្វើការខាងវិស័យទេសចរនិងមន្ត្រីសង្គមស៊ីវិលស្វាគមន៍ជាមួយនឹងក្តីព្រួយបារម្ភចំពោះការសម្រេចចិត្តរបស់រដ្ឋាភិបាលក្នុងការបើកប្រទេសទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិឡើងវិញដើម្បីស្ដារសេដ្ឋកិច្ចដែលរងផលប៉ះពាល់ពីវិបត្តិ COVID-19ប្រធានសហព័ន្ធសហជីពកម្មករវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរដ្ឋាថ្លែងថាការចាប់ផ្ដើមបើកទេសចរឡើងវិញនៅពេលនេះគឺជារឿងត្រឹមត្រូវប៉ុន្តែលោកនៅតែព្រួយបារម្ភអំពីការឆ្លងរាតត្បាតនៃជំងឺ COVID-19 ការព្រួយបារម្ភនេះព្រោះលោកយល់ថាចំនួនអ្នកឆ្លងនៃជំងឺ COVID-19 នៅកម្ពុជានៅតែមានច្រើនប៉ះសិនបើក្រសួងសុខាភិបាលបង្ហាញលទ្ធផលធ្វើតេស្តទាំងម៉ាស៊ីនពិសោធន៍ CPR និងឧបករណ៍ធ្វើតេស្តរហ័ស Rapid Test ចាំមេដឹកនាំសហជីពរូបនេះអំពាវនាវអរដ្ឋាភិបាលពង្រឹងវិធានការសុវត្ថិភាពអនាម័យបង្កើនការយកចិត្តទុកដាក់ព្យាបាលអ្នកជំងឺ COVID-19ការបញ្ចុះតម្លៃឧបករណ៍ធ្វើតេស្តរហ័សហើយនិងថ្នាំពេទ្យក្រៅពីនេះលោកជំរុញឲ្យរដ្ឋាភិបាលលុបបំបាត់អំពើពុករលួយក្នុងវិស័យទេសចរព្រមទាំងស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញព្រោះបញ្ហានេះក៏ជាកត្តាចម្បងនាំឲ្យប៉ះពាល់ផ្លូវចិត្តរបស់អ្នកទេសចរផងដែរពីទីតាំងដែលរដ្ឋាភិបាលតែធ្វើបន្ទាន់ទទួលជាតិទៅបន្ទាន់ទីមួយប្រឹងកុំឲ្យមានការឆ្លងនឹងរីករាលដាលទៅយើងបើកឆាកដំបូងហើយថាពេលបើកឆាកដំបូងហ្នឹងត្រូវតែមានការការពារផលិតចៃតាមហ្នឹងឲ្យបានច្បាស់លាស់កុំឲ្យមានការកើនឡើងតែតោះយើងឆ្លងឆ្លត់រយៈពេលណាមួយមិនអត់ប៉ុន្តែបើឆាកដំបូងមានការឆ្លងខ្លាំងហើយអាហ្នឹងគឺតែជាបញ្ហាយើងទីពេលទីផ្សារត្រូវតែមានការធាក់ចុះកុំឲ្យវាឡើងខ្លាំងពេកមានផលប៉ះពាល់ស្ទះអារម្មណ៍ចំពោះពីព្រៀបទៅប្រតិបត្តិខាងយើងទី3សេវាកម្មផ្សេងទៅត្រូវតែមានប្រតិបត្តិហើយក៏ដូចជាការរាក់ទាក់ដល់ភ្ញៀវត្រូវតែមានទឹកដែកខ្លាំងទៅពីព្រោះយើងត្រូវដឹងថាប្រតិបត្តិខាងរបស់យើងដូចជាវៀតណាមថៃមិនមែនជាប្រទេសធម្មតាទេគឺជាខ្លាំងខ្លាំងណាស់ទីចោបន្ថែមពីនេះលោកមុំវិធីឲ្យដឹងដែរថាស្ថានភាពនៅតំបន់ទេសចរសំខាន់សំខាន់មួយចំនួនដូចជានៅខេត្តបរសៃអនុកោះកុងនិងខេត្តសៀមរាបជាដើមគឺអាជ្ញាធរបានរៀបចំឲ្យមានសុខភាពល្អប្រសើរជាងមុនទាំងហេដ្ឋារចនាសម្ព័ន្ធជាដើមទោះយ៉ាងណាលោកមិនរំពឹងថាប្រជាប្រដ្ឋកម្ពុជាអាចមានលទ្ធភាពដែលកំសាន្តច្រើននោះទេពីព្រោះពួកគាត់ភាគច្រើនគឺបាត់បង់ប្រាក់ចំណូលនឹងការងារដោយសារតែវិបត្តិ COVID-19 សម្រាប់ភ្ញៀវទេសចរបរទេសដែលមកកំសាន្តនៅកម្ពុជាវិញលោករំពឹងថាភាគច្រើនគឺមកពីប្រទេសចិនការលើកឡើងបែបនេះគឺនៅបន្ទាប់ពីក្រសួងទេសចរសម្រាប់បើកទទួលភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងរួចយ៉ាងតិចពីដូដល់កំសាន្តនៅកោះរុងខេត្តបរសៃអនុនិងនៅតំបន់តារាសាគរខេត្តកោះកុងនៅចុងខែវិច្ឆិកាហើយនិងនៅខេត្តសៀមរាបនៅខែមករាឆ្នាំ2022ខាងមុខជាមួយគ្នានេះក្រសួងទេសចរក៏បានដាក់ចេញគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងសម្រាប់ឆ្នាំ2021ដល់ឆ្នាំ2023ដើម្បីស្ដារសេដ្ឋកិច្ចពីវិបត្តិជំងឺ COVID-19 គោលនយោបាយនេះគឺឈរលើគោលការណ៍រក្សាបាននូវតុល្យភាពរវាងសកម្មភាពសង្គមសេដ្ឋកិច្ចនិងការធានាសុវត្ថិភាពនិងសុខភាពសាធារណៈសម្រាប់ប្រជាពលរដ្ឋទៅភ្ញៀវទេសចរដើម្បីបង្កលក្ខណៈងាយស្រួលឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានទូទាំងប្រទេសប្រកបដោយសុវត្ថិភាពរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការជាតិអភិវឌ្ឍទេសចរលោកអូនពាន់មេរដ្ឋថ្លែងការពិថ្ងៃទី28ខែតុលាថាបច្ចុប្បន្ននេះកម្ពុជាគ្រប់គ្រងការឆ្លងជំងឺ COVID-19 បានល្អប្រសើរដោយអត្រានៃការឆ្លងនិងអត្រាស្លាប់ស្ថិតនៅក្នុងកម្រិតទាបលទ្ធផលនេះគឺជាមូលដ្ឋានគ្រឹះដ៏ចាំបាច់បំផុតសម្រាប់ការជំរុញចលនាទេសចរផ្ទៃក្នុងនិងឈានទៅបើកឲ្យដំណើរការពេញលេញឡើងវិញជាបណ្ដាបណ្ដានៅរាល់សកម្មភាពសង្គមសេដ្ឋកិច្ចស្របតាមកន្លងប្រក្រតីភាពថ្មី
លោកក៏បានណែនាំដល់ក្រសួងទេសចរត្រូវសហការជិតស្និទ្ធជាមួយនឹងរដ្ឋបាលខេត្តនិងក្រសួងស្ថាប័នពាក់ព័ន្ធជំរុញការវិតម្លៃទេសចរក្នុងស្រុកដើម្បីធ្វើយ៉ាងណាធានាបានសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរនិងការខិតខំរៀបចំគោលដៅទេសចរនានាក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យមានភាពទាក់ទាញនិងសុវត្ថិភាពត្រាប់តាមវិធីសាស្ត្រនៃការកំណត់តំបន់ឬគោលដៅទេសចរសុវត្ថិភាពក្នុងការទាក់ទាញភ្ញៀវទេសចរទៅក្នុងនិងភ្ញៀវទេសចរអន្តរជាតិទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនថ្លែងថាការប្រកាសបើកទេសចរភ្លាមនេះកម្ពុជាមិនរំពឹងទទួលបានភ្ញៀវទេសចរច្រើនភ្លាមនោះទេលោកវាតម្លៃថាទេសចរអន្តរជាតិប្រមាណពី 3,000 ទៅ 5,000 នាក់ប៉ុណ្ណោះដែលអាចមកកម្ពុជាសម្រាប់ការបើកទេសចរវាក់សាំងជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបសុធារីមានប្រសាសន៍ថាការបើកទេសចរឡើងវិញនេះគឺជារឿងល្អពីព្រោះកម្ពុជាជាប្រទេសមួយពឹងផ្អែកលើវិស័យទេសចរអ្នកស្រីសង្កេតឃើញថានៅខេត្តព្រះសីហនុចាប់ផ្ដើមមានអាជីវកម្មមួយចំនួនរបស់បរតខ្មែរនិងជនជាតិចិនកំពុងរៀបចំបើកឡើងវិញដើម្បីត្រៀមទទួលអតិថិជនជាទូជាយ៉ាងណាអ្នកស្រីព្រួយបារម្ភចំពោះការអនុវត្តវិធានការសុវត្ថិភាពរបស់អាជ្ញាធរនិងភាគីពាក់ព័ន្ធរួមទាំងម្ចាស់អាជីវកម្មហើយនិងទេសចរដែលមិនមានប្រសិទ្ធភាពបណ្ដាលឲ្យផ្ទុះជំងឺ COVID-19 ធ្ងន់ធ្ងរឡើងវិញខ្ញុំនៅតែប្រយុទ្ធរំអញ្ចឹងដោយសារតែអនុវត្តហ្នឹងវាពិតជាបាន 100% ទៅតាមគោលការណ៍ណែនាំរបស់រដ្ឋាភិបាលអត់ទេតើប្រជាប្រដ្ឋហ្នឹងគាត់បានចូលរួមកម្រិតណាដែរបើសិនជាយើងមានការព្រៀបប្រហែលតែបន្តិចនឹងយើងមកតាមមានទៀតហើយថ្មីថ្មីនេះខ្ញុំបានស្ដាប់ព័ត៌មានដែរថានៅប្រទេសចិនហ្នឹងមានការឆ្លងឡើងវិញដែរហើយខ្ញុំនៅតែស្នើសុំថាឲ្យមានវិធីសាស្ត្រផ្សព្វផ្សាយឲ្យបានប្រលំទលាយជាពិសេសគឺផ្ដាច់ចិត្តអាជ្ញាធរពាក់ព័ន្ធក្នុងការបំពេញភារកិច្ចលើតាមព្រៀងយន្តហោះហើយមួយទៀតតាមត្រង់សេវាផ្សេងផ្សេងហ្នឹងក៏ត្រូវតែតាមសន្តិសុខផ្ទះសំណាក់ឯទាំងអស់ហ្នឹងក៏ត្រូវតែមានការត្រួតពិនិត្យផងដែររបាយការណ៍របស់ក្រសួងទេសចរបង្ហាញថាកាលពីឆ្នាំ2020កន្លងទៅកម្ពុជាទទួលបានភ្ញៀវទេសចរទៅក្នុងចំនួន9លាននាក់ដែលចំនួននេះគឺថយចុះ 20% បើធៀបទៅនឹងឆ្នាំ2019ដែលឡែកសម្រាប់រយៈពេល7ខែឆ្នាំ2021នេះកម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងចំនួនជាង2លាននាក់ចាក់ក្រសួងទេសចរអះអាងថាការជំរុញភ្ញៀវទេសចរផ្ទៃក្នុងនៅពេលនេះគឺជារឿងសំខាន់ក្នុងការស្ដារសេដ្ឋកិច្ចសង្គមនិងទ្រទ្រង់ដំណើរអាជីវកម្មនៅក្នុងវិស័យទេសចរចានាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីស្រីពីរដ្ឋធានី Washingtonជាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងរឿងរដ្ឋាភិបាលបង្កើតគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងសម្រាប់ឆ្នាំ2021ដល់ឆ្នាំ2023ដើម្បីស្ដារសេដ្ឋកិច្ចពីវិបត្តិជំងឺ COVID-19 នេះដែរចាគោលនយោបាយនេះគឺឈរលើគោលនយោបាយរក្សាបាននៅតុល្យភាពរវាងសកម្មភាពសង្គមសេដ្ឋកិច្ចនិងការធានាសុវត្ថិភាពនិងសុខភាពសាធារណៈសម្រាប់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរដើម្បីបង្កលក្ខណៈងាយស្រួលឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានទូទាំងប្រទេសប្រកបដោយសុវត្ថិភាពតើសង្គមស៊ីវិលយល់ឃើញយ៉ាងណាដែរជំវិញការបើកប្រទេសឲ្យមានដំណើរការទេសចរឡើងវិញនេះចាសសូមលោកលោកស្រីរងចាំស្ដាប់និងទស្សនាកិច្ចពិភាក្សានៃទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនៅពេលបន្តិចទៀតនេះចាសហើយបើសិនជាលោកលោកស្រីមានជាសំណួរឬក៏មតិយោបល់ចាសលោកលោកស្រីអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook អាស៊ីសេរីឬក៏នៅលើខ្ទង់ comment Facebook និង YouTube ដែលកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកអ្នកនាងវិញចាសសូមអរគុណចូលនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីចាក់ក្រៅពីទស្សនាការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook និង YouTube នេះលោកនាងក៏អាចស្ដាប់ការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាប់ពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រ
ចលនាងជាទីមេត្រីពរដ្ឋជិត200គ្រួសារនៅខេត្តព្រះវិហារចោតមេឃុំម្នាក់បានបិទផ្លូវសាធារណៈបណ្ដាលឲ្យរាំងស្ទះដល់ការដឹកដំណាំកសិផលនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារពួកគាត់បាននាំគ្នាផ្ដិតមេដៃស្នើឲ្យអាជ្ញាធរមូលដ្ឋានរកដំណោះស្រាយជុំវិញរឿងនេះជាច្រើនខែមកហើយតែគ្មានដំណោះស្រាយចលនានាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅព្រឹកស្អែកចាលោកនាងជាទីមេត្រីចាលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដោយនាងខ្ញុំខែសុនងពីរដ្ឋធានី Washington ចាសូមលោកនាងរងចាំស្ដាប់នាទីវិទ្យាការនៅស្ដាប់វិទ្យុ AZ សេរីនៅពេលបន្តទៀតនេះចាចាលោកនាងជាទីមេត្រីចាជាបន្តទៅនេះគឺជានាទីវិទ្យាការនៅស្ដាប់វិទ្យុ AZ សេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចូលនាងជាទីមេត្រីចានៅក្នុងនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារាត្រីថ្ងៃសុក្រទី29ខែតុលានេះចាយើងនឹងជជែកវិភាសាអំពីថាតើគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងនឹងអាចស្ដារស្ថានភាពសេដ្ឋកិច្ចនិងបង្កើតទេសចរបានដែរឬទេចាហើយភ្ញៀវរបស់យើងនៅក្នុងរាត្រីនេះចាយើងដោយលោកនាងបានឃើញហើយគឺមានលោកប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺសមាគម Idea លោកវ៉ាន់ពៅចាជំរាបសួរលោកវ៉ាន់ពៅចាបាទជំរាបសួរសំណងហើយសូមជម្រាបសួរបងប្អូនជនជាតិដែលកំពុងតាមបានស្ដាប់ការផ្សាយនៃកិច្ចភាសារបស់បច្ចុប្បន្នអាស៊ីសេរីទាំងអស់ហើយជាក្នុងឱកាសនេះសូមផ្ញើការអរគុណទៅមិត្តភ័ក្តិអាស៊ីសេរីដែលខានជួបគ្នាយូរតាំងពីបាយគ្នាទីក្រុងរំពេញរហូតដល់ឥឡូវជួបទៅតាមអនឡាញហើយសូមផ្ញើការអរគុណជនជាតិទាំងក្នុងក្រៅប្រទេសផងដែរបាទចាអរគុណច្រើនលោកវ៉ាន់ពៅពួកគាត់កំពុងតែទស្សនាហើយអញ្ចឹងខ្ញុំមិនបាច់នាំពាក្យប្រាប់គាត់ទៀតទេចាអរគុណលោកវ៉ាន់ពៅចាហើយយើងក៏មានភ្ញៀវមួយរូបទៀតដែរគឺលោកគឺជាប្រធានសមាគមមគ្គុទ្ទេសភាសាចិនកម្ពុជាលោកទៀកីឡេងចាលោកកំពុងតែនៅខេត្តសៀមរាបជំរាបសួរលោកទៀកីឡេងចាបាទជំរាបសួរអ្នកស្រីសុខនងនិងប្រិយមិត្តអាស៊ីស្រីទាំងអស់គ្នាជំរាបសួរចាចាអរគុណច្រើនលោកចាមុននឹងបើកកិច្ចវិភាសានឹងខ្ញុំចង់ជំរាបជូននៅព័ត៌មានសង្ខេបបន្តិចកាលពីម្សិលមិញថ្ងៃទី28ខែតុលានោះរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងជាប្រធានគណៈកម្មាធិការជាតិអភិវឌ្ឍទេសចរលោកអូនពាន់មនីរតចាជាមួយរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនដែលជាប្រធានក្រុមការងាររដ្ឋថាពិបាលនឹងឯកជនដែលបានប្រកាសផ្សព្វផ្សាយដាក់ឲ្យអនុវត្តគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងចាដើម្បីស្ដារនិងលើកស្ទួយវិស័យទេសចរក្នុងស្រុកនិងស្ដារសេដ្ឋកិច្ចក្រោយវិបត្តិ COVID-19 ចាលោកអូនពាន់មនីរតបានថ្លែងថាគិតមកដល់ពេលបច្ចុប្បន្ននេះការឆ្លងរាលដាលនៃជំងឺ COVID-19 ហ្នឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងបានល្អប្រសើរដោយអត្រានៃការឆ្លងនិងស្លាប់ហ្នឹងនៅមានកម្រិតទាបទេចា៎ហើយលោកថាវិធានការគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងឆ្នាំ2021ដល់ឆ្នាំ2023នេះគឺរៀបចំឡើងឈរលើគោលការណ៍ដែលរក្សាបាននៅតុល្យភាពរវាងសកម្មភាពសង្គមសេដ្ឋកិច្ចហើយនិងការធានាសុវត្ថិភាពនិងសុខភាពសាធារណៈសម្រាប់ប្រជាពលរដ្ឋរួមទាំងភ្ញៀវទេសចរចា៎ផលនេះគឺជាមូលដ្ឋានគ្រឹះដ៏ចាំបាច់បំផុតចាសម្រាប់ការឈានទៅជំរុញចលនាទេសចរផ្ទៃក្នុងដែលជាផ្នែកមួយសំខាន់នៃការបើកឲ្យដំណើរការពេញលេញឡើងវិញជាបណ្ដើរម្ដើរនៅរាល់សកម្មភាពសង្គមសេដ្ឋកិច្ចស្របតាមគន្លងប្រក្រតីភាពថ្មីចានេះគឺនាងខ្ញុំបានសង្ខេបពីខាងក្រសួងទេសចរហើយនឹងកិច្ចប្រជុំអំពីគោលនយោបាយបើកស្ដារគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងនេះចា៎ឲ្យដូចលោកទៀកីឡេងនិងលោកវ៉ាន់ពៅបានជ្រាបហើយថាទេសចរផ្ទៃក្នុងនោះមានទាំងទេសចរបរទេសដែលគាត់កំពុងតែរស់នៅធ្វើការនៅស្រុកខ្មែរហ្នឹងហើយមានទាំងប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអីជាដើមជាដំបូងបឋមនឹងសុំសួរទៅលោកវ៉ាន់ពៅមុនសិនដោយសារតែលោកវ៉ាន់ពៅមានសមាជិកច្រើនដែរនៅធ្វើការខាងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងគឺជាពិសេសគឺខាងវិស័យសេវាកម្មដឹកជញ្ជូនភ្ញៀវទេសចររមាក់កង់3រមាក់ទេសចរនឹងច្រើនចាលោកវ៉ាន់ពៅតើលោកយល់ឃើញយ៉ាងម៉េចដែរចំពោះគោលនយោបាយនឹងតើមើលទៅអាចមានក្តីសង្ឃឹមខ្លះទេសម្រាប់ក្រុមអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធរបស់លោកចាបាទអរគុណសំណងដែលបានសួរសំណួរនេះសម្រាប់ខ្ញុំ
ជាទូទៅបើយើងក៏លេខមើលស្ថានភាពតាក់ទងទៅនឹងការផ្ដល់វ៉ាក់សាំងរបស់រដ្ឋាភិបាលជូនដល់ប្រជាពលរដ្ឋគឺឃើញថាវាច្រើនជិត 100% ទៅហើយអានឹងគឺជាចំណុចទី1ដែលយើងគិតថាប្រសិនបើវ៉ាក់សាំងទាំងអស់នោះមានប្រសិទ្ធភាពវាជាពេលវេលាមួយដែលរដ្ឋត្រូវឬក៏គួរពិចារណាបើកឡើងវិញនៅវិស័យទេសចរឬក៏បើកឡើងវិញនៅផ្នែកសង្គមនិងសេដ្ឋកិច្ចដើម្បីជាការសម្រួលទៅដល់ប្រជាពលរដ្ឋខ្មែរធ្វើយ៉ាងណានៃការស្ដារឡើងវិញនៃលទ្ធភាពក្នុងការរកប្រាក់ចំណូលដើម្បីធានានៃការចិញ្ចឹមជីវភាពប្រចាំថ្ងៃរបស់ពលរដ្ឋអានេះយើងមើលចំណុចទី1ចំណុចទី2យើងក៏លើកមើលស្ថានភាពជីវភាពប្រជាពលរដ្ឋប្រសិនបើកាលណាយើងបាត់ប្រទេសបាត់តំបន់ទេសចរបាត់អាជីវកម្មផ្សេងផ្សេងបន្តទៅទៀតគឺឃើញថាស្ថានភាពសេដ្ឋកិច្ចរឹតតែដុនដាបខ្លាំងឡើងខ្លាំងឡើងធ្វើឲ្យសេដ្ឋកិច្ចជីវភាពគ្រួសារកាន់តែធ្លាក់ចុះដុនដាបទៅដុនដាបទៅចំណុចទី2នេះជាចំណុចទី2ចំណុចទី3យើងឃើញថាស្ថានភាពកូវីដ19យើងឃើញបានអស់បន្លាយតាំងពីឆ្នាំសពយើងគឺខ្លាំងតាំងពីឆ្នាំ2020រហូតដល់2021យើងឃើញថារយៈពេល2ឆ្នាំរយៈពេល2ឆ្នាំនេះយើងឃើញថាស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរមន្ត្រីរាជការទាំងអស់ហ្នឹងបានឆ្លងកាត់នៅបទពិសោធន៍យ៉ាងច្រើនតាក់ទងនឹងការរស់នៅជាមួយ COVID-19 អញ្ចឹងខ្ញុំគិតថាវាជាពេលវេលាបទពិសោធន៍គ្រប់គ្រាន់របស់យើងដែលជាប្រជាពលរដ្ឋវាជាពេលវេលាបទពិសោធន៍គ្រប់គ្រាន់នៃការរៀនសូត្រនៃករណីសិក្សានៃ COVID-19 នេះហើយដើម្បីឆ្លើយតបទៅនឹងសេដ្ឋកិច្ចស្ដារឡើងវិញនៃជាតិរបស់យើងតាក់ទងទៅនឹងសេដ្ឋកិច្ចពលរដ្ឋសេដ្ឋកិច្ចជាតិទាំងមូលខ្ញុំគិតថាវាជាពេលវេលាដែលរដ្ឋគួរតែពិនិត្យពិចារណានៃការបើកឡើងវិញនៃប្រទេសជាតិតាក់ទងទៅនឹងការបិទនៃអាជីវកម្មមួយចំនួនជាពិសេសវិស័យទេសចរណ៍នេះហើយពួកយើងខ្ញុំដែលជាអ្នកប្រកបមុខរបរអាជីវកម្មទទួលផលនៅផ្នែកវិស័យទេសចរណ៍មានអ្នកលក់ដូរតាមផ្សារតាមដងផ្លូវអ្នកលក់ដូរតាមតំបន់ទេសចរណ៍អ្នកដឹកជញ្ជូនភ្ញៀវនៅតំបន់ទេសចរណ៍មួយចំនួនដូចជាបងប្អូននៅខេត្តសៀមរាបខេត្តបាត់ដំបងខេត្តព្រះសីហនុខេត្តកំពតអ្វីជាដើមនោះក៏នៅរងចាំភ្លើងខៀវពីរដ្ឋាភិបាលក្នុងការបើកឡើងវិញនៃវិស័យទេសចរណ៍ដើម្បីធ្វើយ៉ាងណាឲ្យយើងបានគេហៅថាទទួលបានការបន្តទឹកសន្សើមខ្លះដែលយើងកំពុងតែរងចាំដែលស្ថានភាពបច្ចុប្បន្ននេះមិនថាទាំងអ្នកប្រទេសទេសចរណ៍អ្នកដែលធ្វើការទទួលផលផ្នែកវិស័យទេសចរណ៍កំពុងតែរងចាំនៅការភ្លើងខៀវបើកឡើងវិញនៃវិស័យទេសចរណ៍ហើយទោះបីជាស្ថានភាពនៃការបិទបន្តទៅទៀតខ្ញុំគិតថាវាជាយន្តការមួយដែលរដ្ឋមិនទាន់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការឆ្លើយតបទៅនឹងតម្រូវការនៃការខ្វះខាតរបស់ប្រជាពលរដ្ឋឡើយអញ្ចឹងខ្ញុំគិតថាគួរជាពេលវេលាមួយដែលពិចារណាត្រូវការបើកប្រទេសឡើងវិញជាពិសេសវិស័យទេសចរណ៍ធ្វើយ៉ាងណាឲ្យភ្ញៀវទេសចរជាតិអន្តរជាតិដែលនៅក្នុងស្រុកស្រាប់ហ្នឹងឲ្យគាត់បានដើរដំណើរកសាន្តហើយវាអាចជាចរាចរលុយកាក់ក្នុងការផ្ដល់សេដ្ឋកិច្ចជាដំណើររស់ខ្លះខ្លះសម្រាប់យើងធ្វើការក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលយើងទទួលអាស្រ័យផលជាមួយវិស័យទេសចរនេះផងដែរបាទចាអរគុណច្រើនលោកវ៉ាន់ពៅបើទុកជាលោកវ៉ាន់ពៅមិនបាននិយាយថាមានសង្ឃឹមប៉ុន្តែស្ដាប់ភាសារបស់លោកដែលថាអាចថាអាចជាសន្សើមទឹកសន្សើមឬក៏ថាអាចជាដង្ហើមខ្លះផ្ដល់ឲ្យជាពិសេសអ្នកធ្វើការខាងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលពឹងផ្អែកលើអ្នកទេសចរនេះគឺអាចដឹងបានខ្លះថាមានក្តីសង្ឃឹមខ្លះដែរចាអញ្ចឹងងាកទៅលោកទាគីឡេងវិញលោកគឺជាប្រធានសមាគមមគ្គុទ្ទេសក៍ទេសចរផ្នែកភាសាយើងដឹងហើយថាទេសចរជនជាតិចិននឹងច្រើនណាស់នៅស្រុកខ្មែរក្នុងពេលបច្ចុប្បន្ននេះហាងឆេងលោកគីឡេងក៏មិនអន់ប្រមាណដែរពីមុនចាប៉ុន្តែលោកគីឡេងធ្លាប់បានលើកឡើងថាកន្លងមកហ្នឹងរយៈពេលតាំងពីកូវីដមកដោយលោកប៉ុនពៅបានមានប្រសាសន៍ហ្នឹង2ឆ្នាំនេះគឺឈរជើងហ្មងដេកផ្ទះហ្មងអត់មានបានធ្វើអីសោះអញ្ចឹងឥឡូវលោកគីឡេងបានដឹងដំណឹងហ្នឹងអាចមានក្តីសង្ឃឹមឬក៏យល់ឃើញយ៉ាងម៉េចដែរចាបាទអរគុណអ្នកស្រីសុខនងនៅពេលដែលខ្ញុំបានទទួលព័ត៌មានពីខាងក្រសួងទេសចរក៏ដូចជារាជរដ្ឋាភិបាលថានឹងបើកប្រទេសឡើងវិញហើយនឹងធ្វើភ្ញៀវវាក់សាំងអីជាដើមធ្វើឲ្យមគ្គុទ្ទេសក៍ទាំងអស់ទូទាំងប្រទេសកម្ពុជាតែម្ដងគឺមានសង្ឃឹមឡើងវិញដោយសារយើងរងចាំអរិយពេលជាយូរមកហើយមកដល់ពេលនេះជិត2ឆ្នាំទៅហើយដែលយើងបានសម្រាប់ពីការងារដោយវិបត្តិ COVID-19 ជាសកលទូទាំងពិភពលោកធ្វើឲ្យប៉ះពាល់ដល់ការងារនិងសេដ្ឋកិច្ចរបស់ពួកយើងទាំងមូលទាំងដងហើយនៅពេលនេះ
រាជរដ្ឋាភិបាលគាត់បានប្រកាសនៅធ្វើភ្ញៀវចាក់វ៉ាក់សាំងនៅចុងខែ11ចាប់ដើមធ្វើពីខាងខេត្តសសីនុនិងខេត្តកោះកុងតារាសាគរហើយនៅឆ្នាំ2020ខែមករាខាងមុខនឹងគឺចាប់ដើមធ្វើពីខេត្តសៀមរាបយើងផងដែរដូច្នេះព័ត៌មាននេះគឺជាព័ត៌មានមួយដែលធ្វើឲ្យពួកយើងមានសង្ឃឹមខ្លះៗឡើងវិញតែទោះជាយ៉ាងណាក៏ដោយក៏ពួកយើងសង្ឃឹមនៅលើជាក់ស្ដែងភាពជាក់ស្ដែងនៅពេលដែលយើងបើកធ្វើឡើងវិញតើមានភ្ញៀវទេសចរនៅកម្រិតណាព្រោះអីមានប្រទេសទេសចរសប្ដាហ៍ក៏នៅទំនេរច្រើនចាចាអរគុណច្រើនលោកគីឡេងចាប្រហាក់ប្រហែលគ្នានឹងស្តីងលោកប៉ុនពៅដែរប៉ុន្តែយ៉ាងណានោះលោកបាននិយាយហើយថាចាំមើលជាក់ស្ដែងចាមកដល់ពេលនេះលោកគីឡេងបានប្រាប់ខ្ញុំមុនការផ្សាយនឹងថា2ឆ្នាំហើយអត់មានភ្ញៀវម្នាក់សោះនៅក្នុងការនាំដើរចាគឺពិតជាប្រឈមនឹងការលំបាកសម្រាប់អ្នកដែលមានអាជីពជានាំភ្ញៀវចាជាមគ្គុទ្ទេសក៍ហ្នឹងគឺมันអាចដែលរស់នៅពឹងអាស្រ័យផលទៅលើភ្ញៀវទេសចរប៉ុន្តែมันទាន់មានភ្ញៀវប៉ុន្តែយ៉ាងណាទន្ទឹមទៅនឹងបញ្ហានេះគឺថាតកតងទៅនឹងគោលនយោបាយទន្ទឹមនឹងគោលនយោបាយជំរុញទេសចរផ្ទៃក្នុងហ្នឹងក៏មានការចាប់ផ្ដើមរដ្ឋាភិបាលក៏ប្រកាសថានឹងចាប់ផ្ដើមបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញនឹងនៅតាមតំបន់ទេសចរមួយចំនួនដូចជានៅក្រុងព្រះសីហនុកោះរុងខេត្តព្រះសីហនុអីហើយឬក៏តារាសាគរខេត្តកោះកុងអីនឹងដែលមានដែលចាប់ពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នេះចាខែក្រោយនេះគឺដល់ហើយនឹងចាហើយការបើកទទួលនេះគឺអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងគ្រប់ដូសហើយនឹងស្នាក់នៅហើយទស្សនានៅតំបន់ទេសចរសុវត្ថិភាពដែរគឺខែក្រោយនឹងហើយតើលោកទាគីឡេងលោកគិតថាការដែលប្រកាសថាមានវ៉ាក់សាំងគ្រប់គ្រាន់នេះអាចមានភាពកក់ក្ដៅល្មមដោយអ្នកនៅក្នុងស្រុកនឹងគាត់អាចចេញទេសចរទេបើតាមមើលទំនោរទេសចរពេលនេះចា៎បាទដោយសារប្រទេសកម្ពុជាយើងបានទទួលការចាក់វ៉ាក់សាំងគ្រប់ដូសគឺស្ទើរតែ 100% ទៅហើយនៅសេសសល់តែបន្តិចបន្តួចហើយមកទល់ពេលនេះគឺប្រជាជនគាត់យល់ដឹងច្រើនពីរបៀបរស់នៅបែបកន្លងថ្មីនេះសម័យកូវីដនេះដូច្នេះពេលដែលរដ្ឋាភិបាលគាត់ធ្វើភ្ញៀវទេសចរជាតិឬមួយក៏ទេសចរផ្ទៃក្នុងឬមួយក៏ទេសចរវាក់សាំងនៅពេលខាងមុខនេះយើងក៏សង្ឃឹមថារដ្ឋាភិបាលគាត់ទទួលបានជោគជ័យហើយប្រជាជនយើងមានការយល់ដឹងនៅការឆ្លងរីករាលដាលថ្មីត្បិតតែយើងមានវាក់សាំងការពារជំងឺ COVID-19 កន្លងមកក៏ប៉ុន្តែយើងត្រូវតែចូលរួមនៅវិធានការរបស់ក្រសួងសុខាភិបាលក៏ដោយរីករាលដាល3ការពារយើងធ្វើការប្រុងប្រយ័ត្នទាំងអស់គ្នាយើងមិនត្រូវជិះសេះលេងដៃនៅពេលដែលយើងមានវាក់សាំងគ្រប់គ្រាន់ឬមួយក៏ប្រសិទ្ធភាពនៃការវាក់សាំងរបស់យើងដែលយើងបានចាក់កន្លងមកវាបង្ហាញឲ្យឃើញថាហាក់បីដូចជាមានប្រសិទ្ធភាពល្អខ្លាំងបើដែរពីព្រោះរាជរដ្ឋាភិបាលនៅពេលដែលបន់ខ្ជុំកន្លងមកគាត់បានធ្វើការសាកល្បងយ៉ាងធំណាស់ដែលបើកឲ្យប្រជាជននឹងមានការធ្វើបន់ខ្ជុំបន់មានការជួបជុំនេះជាដើមតែយើងសង្កេតមកពីក្រៅជំបិនមកទល់បច្ចុប្បន្នគឺជំងឺ COVID-19 ហាក់បីដូចជាក្រសួងសុខាភិបាលក៏ដូចរាជរដ្ឋាភិបាលនឹងគាត់គ្រប់គ្រងបានការឆ្លងរាលដាលមានការថយចុះហើយនឹងការស្លាប់អីគឺមានការថយចុះគួរឲ្យកត់សម្គាល់ផងដែរចាចាលោកគីឡេងមុននឹងចូលសំណួរមួយទៅលោកវ៉ាន់ពៅខ្ញុំចង់ភ្ជាប់មួយម៉ាត់ទៀតទេចង់ដឹងពីខាងអ្នកនៅសៀមរាបអ្នកនៅសៀមរាបនឹងមិនដែរទេសចរក្នុងស្រុកជាពិសេសយើងដឹងហើយសៀមរាបជាតំបន់ទេសចរដែលមានសក្តានុពលមួយតើប្រជាពលរដ្ឋខ្លួនឯងដែលនៅក្នុងតំបន់អង្គរផ្ទាល់ហ្នឹងប្រជាពលរដ្ឋនៅក្នុងខេត្តនឹងទាំងមូលហ្នឹងមានចលនាទេសចរអីនៅក្នុងផ្ទៃក្នុងស្រុកហើយនៅមកដល់ពេលនេះចា៎បាទតាមព័ត៌មានដែលខ្ញុំទទួលបានពីក្រសួងទេសចរកន្លងមកគឺក្រសួងទេសចរក៏ដូចជារាជរដ្ឋាភិបាលក៏បានជំរុញនៅទេសចរក្នុងស្រុកនិងទេសចរផ្ទៃក្នុង
គាត់តែងតែមានគម្រោងជាហោហែយូរមកហើយចាប់តាំងពីកូវីដដំបូងដំបូងមកម្លេះមកទល់បច្ចុប្បន្ននេះហើយនៅក្នុងពេលថ្មីថ្មីនេះក្រោយពីខេត្តសៀមរាបក្រុងសៀមរាបបញ្ចប់នៅតំបន់ក្រហមមកហើយចាប់ផ្ដើមបើកក្រុងឡើងវិញហើយបើកទេសចរនេះឡើងវិញដោយពមានការហានប្រានដោយការពីតំបន់ក្រហមខ្ញុំក៏សង្កេតឃើញថាភ្ញៀវទេសចរជាតិនិងទេសចរទីក្នុងនឹងក៏មានមកលេងនៅសៀមរាបជាពិសេសអង្គរវត្តយើងមានគួសមដែរក្នុងអាទិត្យមុននេះឯងដែលខ្ញុំបានទៅតំបន់អង្គរហើយខ្ញុំបានឃើញផ្ទាល់ភ្នែកខ្ញុំបានឃើញនៅអ្វីដែលជាសមិទ្ធផលថ្មីរបស់រាជរដ្ឋាភិបាលដែលគាត់កំពុងតែលើកស្ទួយនៅវិស័យទេសចរនេះហើយគាត់ខិតខំប្រឹងប្រែងទាំងហេដ្ឋារចនាសម្ព័ន្ធក៏គាត់ឃើញគាត់ធ្វើបានល្អទាំងសុខភាពនៅជុំវិញតំបន់រមណីយដ្ឋានអង្គរក៏គាត់បានធ្វើបានយ៉ាងល្អជាពិសេសដាំផ្កាដាំអីហ្នឹងធ្វើឲ្យសុខភាពហ្នឹងលើកជួយលើកអង្គរវត្តយើងគឺស្អាតតែម្ដងហាក់បីដូចជាអង្គរវត្តកំពុងតែត្រៀមខ្លួនទទួលភ្ញៀវទេសចរនៅពេលខាងមុខនេះដែរចា៎អញ្ចឹងមានន័យថានៅពេលបន្ទាប់ពីបិទគប់មកហ្នឹងអ្នកសៀមរាបហ្នឹងបែបអបសុកអីគាត់បានចេញដើរលេងអីខ្លះហើយចា៎ប្រាប់ដែរហើយបាទបាទគឺអញ្ចឹងដោយសារមានការបិទគប់ដោយសារយើងនៅផ្ទះយូរពេកយើងបាត់បង់ប្រាក់ចំណូលហើយយើងនឹងមានការ stress អីចឹងក្រោយវាបើកទៅគឺមានប្រជាជនតាខាត់ឈាមទៀតទូទាំងប្រទេសគឺគេមានមកទស្សនានៅខាត់ឈាមទៀតអង្គរយើងដែរខ្ញុំឃើញមានការមានភ្ញៀវច្រើនគួសមដែរចាអរគុណច្រើនលោកគីឡេងចាចាលោករនាងជាទីមេត្រីឥឡូវនេះយើងកំពុងតែជជែកពិភាក្សាអំពីថាតើគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងនឹងអាចស្ដារស្ថានភាពសេដ្ឋកិច្ចនិងបង្កើតទេសចរបានដែរឬទេចាហើយភ្ញៀវរបស់យើងនៅពេលនេះគឺមានលោកវ៉ាន់ពៅលោកជាប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយនឹងលោកទាគីឡេងលោកជាប្រធានសមាគមមគ្គុទ្ទេសភាសាចិនកម្ពុជាហើយប្រសិនជាលោករនាងមានជាសំណួរឬក៏មតិយោបល់មកកាន់កម្មវិធីផ្សាយរបស់យើងនេះលោកអ្នកអាចដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook ហើយនឹងYouTube ដែលកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងស្រង់យកលេខទូរស័ព្ទរបស់លោកនាងហើយហៅត្រឡប់ទៅលោកនាងវិញចា៎ឥឡូវខ្ញុំភ្ជាប់សំណួរដែលពីមុននឹងដែលលោកគីឡេងបានលើកឡើងអំពីរឿងថាយាទេសចរវាក់សាំងហើយវាក់សាំងយើងក៏ចាក់បានច្រើនអីហ្នឹងខ្ញុំចង់ងាកសំណួរហ្នឹងទៅលោកវ៉ាន់ពៅវិញអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានហ្នឹងក៏បានលើកឡើងដែរពីរឿងវាក់សាំងហ្នឹងថាជាប្រទេសកម្ពុជាហ្នឹងគឺបានឈានមុខគេហើយគឺយើងបានធ្វើការចាក់វាក់សាំងហ្នឹងជិត 100% អាត្រង់ចំណុចនេះគឺឆ្លើយតបទៅនឹងសំណួរថាជាចំណុចខ្លាំងរបស់យើងហើយយើងក៏បានសួរទៅគាត់ដែរថាតើរដ្ឋាភិបាលនិងអាជ្ញាធរនោះបានត្រៀមខ្លួនហើយឬនៅជាសម្រាប់ការបើកទ្វារទទួលភ្ញៀវទេសចរបរទេសនៅតាមតំបន់គោលដៅនឹងលោកបានឆ្លើយតបដូចនេះចឹងសូមលោកវុនពើស្ដាប់ហើយនឹងលោកលានស្ដាប់ប្រសាសន៍លោកផៃសិផានបន្តិចសិនមុននឹងយើងឆ្លើយតបចា៎ខ្ញុំដឹងហើយជាជឿនអ្នកធ្វើអីដំណើរអន្តរជាតិនោះលោកតែងតែមានជាប់មកនៅបង់ចាក់អស្ចារ្យដូចជាជាមួយនឹងថៃហើយមកពីថៃមកពីអីហ្នឹងយើងអត់មានធ្វើចតលិតៈទេហើយវិធានសុខាភិបាលដល់ទីទៀតអាហ្នឹងគឺក្រសួងសុខាភិបាលលោកអ្នកតាក់តែងហើយវិធានរដ្ឋបាលជាគោលការណ៍គឺយើងបើកសំអហើយព្រមតែនោះប៉ុន្តែនៅវិធានសុខាភិបាលទៅធ្វើរបៀបមួយទៀតសូមអញ្ជើញចូលលោកជំទាវអមន្តីបាទចាលោកវ៉ាន់ពៅតើចំណុចនេះអ្វីដែលមានការលើកឡើងរបស់រដ្ឋាភិបាលខាងលោកផៃសិផានបែបនេះថាតើអាចឲ្យមានភាពកក់ក្ដៅនៅក្នុងការទទួលបានទេនៅក្នុងពេលបើកឲ្យមានទេសចរនៅក្នុងផ្ទៃក្នុងនេះចាបាទអរគុណសំណួរភ្ជាប់ជាមួយអាយដមផៃសិផានដែលបានលើកអំពីការចាក់វ៉ាក់សាំងនៅក្នុងប្រទេសនេះយើងឃើញយន្តការទី1យើងឃើញរដ្ឋាភិបាលតែងតែជាផ្សេងក្រសួងសុខាភិបាលកាលមុនមានការធ្វើចតលិស័កភីវរទេសដែលចូលក្នុងស្រុកខ្មែរគឺថារយៈពេល14ថ្ងៃអីនោះគឺឃើញនៅចុងក្រោយបានបន្ថយនៅត្រឹម3ថ្ងៃឬក៏មួយសប្តាហ៍អានេះគឺជាចំណុចវិជ្ជមានមួយដើម្បីជាការទទួលភ្ញៀវទេសចរតែយើងត្រឡប់ថយក្រោយបន្តិចវាឃើញថាភីវរទេសមួយចំនួនធំតែងតែរអ៊ូរទាំថាសេវាដែលធ្វើចតលិស័កឧបករណ៍គាត់ជួលសន្តាគារដែលគាត់ស្នាក់នៅក្នុងការធ្វើចាក់តលៃខ្សាក់យើងឃើញថាមានតម្លៃខ្ពស់ហើយអាហារហូបចុកប្រចាំថ្ងៃក៏គេឆាយសេវាខ្ពស់តាំងពីសេវាដឹកជញ្ជូនមានន័យថា
គឺឆាតខ្ពស់ធ្វើឲ្យភ្ញៀវទេសចរឬក៏ភ្ញៀវបរទេសមួយចំនួនតែងតែរអ៊ូរទាំលើកឡើងនៅតាមបណ្ដាញសង្គមចំណុចនេះហើយដែលជាចំណុចមួយដែលតួនាទីអាជ្ញាធររដ្ឋត្រូវគិតពិចារណាធ្វើយ៉ាងណាឲ្យមានផលភាពកក់ក្ដៅសម្រាប់ភ្ញៀវទេសចរមានន័យថាការបើកទេសចរឡើងវិញទីមួយយើងឃើញថាយើងមើលកត្តាពីរកត្តាទីមួយឃើញថាទេសចរបាសាំងអានេះគឺជាចំណុចមួយដើម្បីទទួលភ្ញៀវទេសចរបរទេសចំណុចទីពីរយើងឃើញថាការផ្សព្វផ្សាយអំពីជំរុញការអនុវត្តគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងឆ្នាំ2021 2023នេះវាជាកត្តាទី2ដែលសម្រាប់ទទួលភ្ញៀវទេសចរដែលមានស្រាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងអញ្ចឹងចំណុចទាំងពីរនេះវាជាកត្តារួមមួយដើម្បីឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងការពិចារណាមកទេសនាតំបន់ទេសចរនៅព្រះរាជាណាចក្រកម្ពុជាចំណុចនេះហើយដែលខ្ញុំគិតថាវាជាចំណុចមួយដែលរដ្ឋត្រូវតែពិនិត្យទៅលើគោលការណ៍ទាំងអស់នេះដើម្បីធានាទៅដល់ភ្ញៀវទេសចរទាំងឡាយយើងមើលឃើញថាតាមគោលនយោបាយជំរុញចលនាទេសចរផ្ទៃក្នុងឆ្នាំ2021 2023 នេះយើងឃើញថាមានជាច្រើនចំណុចដែលក្នុងនោះមានចំណុច4សំខាន់ហើយយើងមើលនៅក្នុងចំណុចទី3ចំណុចទី3នៃគោលនយោបាយនេះគឺបង្កើនទំនុកទុកចិត្តទៅដល់ភ្ញៀវទេសចរអញ្ចឹងបង្កើនទំនុកទុកចិត្តទៅដល់ភ្ញៀវទេសចរនេះគឺដែលយើងយោងទៅលើចំណុចទី2ឃើញថានឹងចំណុចទី1គឺតួនាទីអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ជាពិសេសអាជ្ញាធរដែនដីក្រុមរាប់ឆ្នាំហ្នឹងត្រូវពិនិត្យទៅមើលតំបន់ទេសចរទៅមើលទីតាំងភូមិសាស្ត្រទេសចររបស់ខ្លួនហើយការពិនិត្យនេះទៀតសោតគឺពិនិត្យទាំងសេវាទេសចរដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើសិនជាទេសចរវាសាំងនៅពេលដែលភ្ញៀវបរទេសគេឈានជើងចុះពីយន្តហោះមកលើទឹកដីកម្ពុជាតើការធ្វើចតលិស័កឬក៏កន្លែងស្នាក់នៅត្រូវគិតអំពីតម្លៃសមរម្យដើម្បីជាភាពកក់ក្តៅសម្រាប់ភ្ញៀវចំណុចទី1ចំណុចទី2សេវាទាំងអស់ត្រូវគិតពិចារណាថាតើក្នុងស្ថានភាពកូវីដ19តើភ្ញៀវអាចមានលទ្ធភាពប៉ុណ្ណាអញ្ចឹងយើងឃើញថានៅក្នុងចំណុច4សំខាន់ដែលក្នុងចែងក្នុងគោលនយោបាយនេះវាជាចំណុចសិតសឹងតែជាចំណុចដែលល្អទាំងអស់ដែលបើយើងមើលខ្លឹមសារទាំង4ចំណុចខ្ញុំគិតថាវាជាចំណុចប្រសើរបើសិនជាអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅគោលនយោបាយចលនាទេសចរផ្ទៃក្នុងដែលអាយដាមទាំងរដ្ឋមន្ត្រីទាំងពីរបានលើកឡើងកាលពីថ្ងៃទី28នេះហើយអ្វីដែលជាការចាប់អារម្មណ៍របស់ខ្ញុំមួយទៀតនោះគឺថានៅក្នុងគោលនយោបាយទេសចរផ្ទៃក្នុងនោះលោកបានលើកហើយថាទស្សនាស្រុកយើងយោងទៅតាមស្មារតីនឹងក្រសួងទេសចរនោះបានលើកជាពាក្យស្លោកថាស្រឡាញ់ជាតិត្រូវស្គាល់ទឹកដីចំណុចនេះហើយគឺជាចំណុចដែលខ្ញុំមើលទៅគឺពេញចិត្តស្ដោកតែម្ដងមានន័យថាស្រឡាញ់ជាតិត្រូវស្គាល់ទឹកដីអញ្ចឹងពាក្យថាស្រឡាញ់ជាតិត្រូវស្គាល់ទឹកដីគឺជាកត្តាមួយជំរុញឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសត្រូវស្គាល់តំបន់ទេសចររបស់ខ្លួនមិនថាទេសចរនៅតាមជីដែនទេសចរក្នុងស្រុកទេសចរផ្នែកទេសចរធម្មជាតិផ្នែកវប្បធម៌ទេសចរសពនិមិត្តអីយ៉ាងណាក្តីហ្នឹងគឺត្រូវតែប្រជាពលរដ្ឋទាំងអស់ត្រូវស្គាល់តំបន់ទេសចរហ្នឹងហើយដើម្បីជំរុញឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសបងប្អូនប្រជាពលរដ្ឋក្នុងស្រុកត្រូវស្គាល់តំបន់ទេសចរដែលលើកឡើងថាស្រឡាញ់ជាតិត្រូវស្គាល់ទឹកដីហ្នឹងគឺរដ្ឋឬក៏ស្ថាប័នពាក់ព័ន្ធបើយោងទៅលើគោលនយោបាយនេះគឺត្រូវបង្កលក្ខណៈងាយស្រួលផ្ដល់ទំនុកទុកចិត្តទៅដល់ភ្ញៀវក្នុងស្រុកដែលគាត់ដាក់គោលដៅទៅលេងតំបន់ទេសចរណាមួយទី1គឺគិតពីសេវាតកតងទៅនឹងសវត្ថភាពការពារ COVID-19 ទី2គឺសេវាតកតងថ្លៃផ្ទះសំណាក់ថ្លៃតំបន់ទេសចរអីទៀតសោតនោះគឺត្រូវគិតថាតើតម្លៃសមរម្យប៉ុណ្ណាដើម្បីអាចឲ្យប្រជាពលរដ្ឋខ្មែរដែលជាអ្នកក្រីក្រកំពុងតែងើបពីស្ថានភាព COVID-19 លោកមានលទ្ធភាពកាត់ជំងឺ stress ដែលឃុំខ្លួនឯងរយៈពេល2ឆ្នាំនេះបានទៅលំហែខួរក្បាលនៅតំបន់ទេសចរអស់ទាំងនោះចំណុចនេះគឺរដ្ឋត្រូវគិតអំពីសេវាទេសចរនៅតំបន់មួយចំនួនធំឲ្យបានច្បាស់លាស់ហេតុដែលខ្ញុំលើកចំណុចនេះខ្ញុំឧទាហរណ៍ជាក់ស្ដែងមួយគឺនៅតំបន់ទេសចររមណីយដ្ឋានឋានសួគ៌បូកគោរមណីយដ្ឋានឋានសួគ៌បូកគោបើយើងគិតពីតម្លៃជាក់ស្ដែងគឺកញ្ចុះមួយដែលអ្នកសម្រាប់យើងក្រៅប្រទេសហូបបាយនៅកញ្ចុះគឺមួយតម្លៃ$20សួរថាតម្លៃ20ដុល្លារសម្រាប់កញ្ចុះមួយហ្នឹងតែយើងធ្វើដំណើរពីភ្នំពេញឬក៏អ្នកកំពង់ចាមអ្នកខេត្តផ្សេងៗទៅដល់ភ្នំបូកគោហ្នឹងហើយគ្រាន់តែចំណាយកាតាលក្រាលតាមកញ្ចុះហូបបាយមួយយាទាគេ20ដុល្លារសួរថាតើភ្ញៀវទេសចរក្នុងស្រុកអាចមានលទ្ធភាព
ទៅទស្សនាភ្នំបូកូនទៅលំហែគោះក្បាលបានទេគ្រាន់តែកទេលក្រាលកន្លែងកជួលកញ្ចុះហូបបាយមួយ20ដុល្លារហើយចំណុចទីសោតបើសិនជាអានេះខ្ញុំនិយាយជាក់ស្ដែងតែម្ដងព្រោះថ្ងៃ29ខ្ញុំបានទៅភ្នំបូកូនហ្នឹងគឺដើម្បីយើងទៅយកការអនុវត្តជាក់ស្ដែងនៃតំបន់ទេសចរដែលនឹងគ្រោងនឹងបើកណាអញ្ចឹងគឺគេតម្រូវឲ្យភ្ញៀវទេសចរទាំងអស់ត្រូវតែជួលកញ្ចុះគឺ20ដុល្លារនឹងឯងហើយបើសិនជាគេប្រាប់ថាកញ្ចុះនឹងពេញបានគេឲ្យក្រាលកន្ទេលនៅតាមក្រុមដើមឈើអញ្ចឹងទៅគឺកន្ទេលមួយគេយក10ដុល្លារទៀតចំណុចទាំងពីរនេះដែលខ្ញុំលើកឡើងក្នុងឱកាសនេះខ្ញុំសូមផ្ញើសារនេះទៅរដ្ឋាភិបាលស្ថាប័នដែលពាក់ព័ន្ធទាំងអស់ត្រូវពិនិត្យឡើងវិញតំបន់ទេសចរទាក់ទងនឹងថ្លៃសេវាកម្មនៃតំបន់ទេសចរបើសិនជាតំបន់ទេសចរមួយចំនួនដែលវានិយោគឲ្យឈ្មោះទាំងអស់ហ្នឹងកាប់ភ្ញៀវទេសចរជាតិអន្តរជាតិតាមអំពើចិត្តដែលគ្មានការឯកភាពពីអាជ្ញាធរមូលដ្ឋានពីអាជ្ញាធរខេត្តហ្នឹងពីអាជ្ញាធររដ្ឋមន្ត្រីក្រសួងទេសចរសួរថាតើភ្ញៀវជាតិដែលជាអ្នកមានជីវភាពក្រីក្រជីវភាពមធ្យមនឹងអាចមានលទ្ធភាពទៅលេងអត់ចំណុចនេះហើយដែលខ្ញុំសូមជម្រាបថាត្រូវពិនិត្យឡើងវិញនៅតំបន់ទេសចរទាំងអស់ហ្នឹងតើតើទៅនឹងសេវាអាហារសេវាថ្លៃដឹកជញ្ជូនជាពិសេសសេវាដែលកន្លែងហូបចុកសម្រាប់ប្រជាពលរដ្ឋខ្មែរដែលខ្ញុំលើកអំពីភ្នំបូកគោហ្នឹងហើយចំណុចនេះដែរខ្ញុំមានករណីសិក្សាហ្នឹងដើម្បីជម្រាបជូនបងប្អូនជនជាតិក៏ដូចជាខ្ញុំគិតថាអាស៊ីសេរីលោកធំស្ដាប់ច្រើនណាស់ចឹងសូមប្រាប់ទៅអស់លោកធំទាំងអស់ថាពិនិត្យមើលសេវាទេសចរនៅភ្នំបូកគោផងព្រោះគេដាក់លិខិតកដាស់មកស្លឹកគេចែកឲ្យភ្ញៀវបរទេសគេមិនអនុញ្ញាតឲ្យភ្ញៀវជាតិនិងអន្តរជាតិជាពិសេសភ្ញៀវជាតិហ្នឹងទៅក្រៅកទេលហូបបាយនៅក្រោមដើមឈើក្រៅពីកញ្ចុះរបស់ក្រុមហ៊ុននោះទេហើយកញ្ចុះក្រុមហ៊ុនដូចខ្ញុំលើកឡើងគឺថ្លៃណាស់20ដុល្លារសួរថាមានលទ្ធភាពឯណាហើយបើយើងហូបបាយនៅតាមក្រោមដើមឈើគឺគេផាកពិន័យក្នុងម្នាក់ក្នុងកដាស់ដែលគេចេញហ្នឹងគឺម្នាក់80,000អញ្ចឹងមានន័យថាយ៉ាងម៉េចមានន័យថាច្បាច់កោប្រជាប្រដ្ឋខ្មែរឲ្យបង្ខំបងលុយឲ្យក្រុមហ៊ុនស្រស់ស្រស់អញ្ចឹងហើយសួរថាតើក្រមស្មារតីស្រឡាញ់ជាតិត្រូវស្គាល់ទឹកដីហ្នឹងសួរថាតើមានប្រជាប្រដ្ឋប្រមាណអ្នកដែលអាចមានលទ្ធភាពទៅទស្សនាតំបន់ហ្នឹងខ្ញុំលើកឧទាហរណ៍នៅភ្នំបូកគោមួយទេដែលជារឿងជាក់ស្ដែងកាលពីម្សិលមិញវេលាម៉ោង1នឹងឯងបាទហ្នឹងជាការផ្ញើសារថាដើម្បីអនុវត្តគោលនយោបាយហ្នឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវពិនិត្យទៅលើសេវាតំបន់ទេសចរទាំងអស់ដើម្បីធានាដល់ប្រជាពលរដ្ឋខ្មែរទាំងអ្នកក្រទាំងអ្នកតូចទាំងអ្នកធំទាំងអ្នកក្រៅប្រព័ន្ធក្នុងប្រព័ន្ធទទួលបានការបើកឡើងវិញនៃកន្លងទេសចរថ្មីនេះឯងបាទចាអរគុណច្រើនលោកវ៉ាន់ពៅដែលលោកបានចុះទៅទេសចរខ្លួនឯងនឹងហើយយកបទពិសោធន៍យកមកជំរាបជូនលោកនាងជាក់ស្ដែងតែម្ដងហើយឥឡូវនេះដោយសារយើងមានអ្នកស្ដាប់មួយរូបនៅរោងចាំយើងយូរហើយដែរគឺលោកជាវចាខ្ញុំសូមបើកឲ្យគាត់ចូលមានប្រសាសន៍តិចសិនចាជំរាបសួរលោកជាវចាបាទជំរាបសួរបាទចាបាទហើយជំរាបសួរឲ្យវាគ្មិនទាំងពីរផងលោកវ៉ាន់ពៅនឹងលោកអីខាងអ្នកទេសចរចិនជាសាចិនថាបាទបាទអញ្ចឹងខ្ញុំកុំឲ្យខាតពេលយូរខ្ញុំចង់សួរលោកវ៉ាន់ទៅអីអញ្ចឹងអីពេលដែលថាយើងបើកទេសចរដើម្បីសេដ្ឋកិច្ចមិនអញ្ចឹងហើយអញ្ចឹងហើយខ្ញុំចង់សួរថាចេះហើយសេដ្ឋកិច្ចហ្នឹងកាលមុនដែលមានទេសចរដែរហ្នឹងអាអត់មានអីកូវីដអីហ្នឹងតើសេដ្ឋកិច្ចទៅណាហ្នឹងខ្ញុំចង់សួរចំណុចទី1ហើយដល់ឥឡូវបើកទេសចរហ្នឹងគឺបើកអីបើកអីហើយថាអីថារដ្ឋមន្ត្រីណា2នាក់នោះថាដែលគាត់មានប្រសាសន៍ថាត្រូវថាអីគេត្រូវស្គាល់ទឹកដីហ្នឹងសួរថាគាត់ជួគាត់ទៅវិញថាតើគាត់ស្គាល់ទឹកដីខ្មែរសំហុំប៉ុណ្ណាណែអាហ្នឹងខ្ញុំចង់សួរអញ្ចឹងអាហ្នឹងខ្ញុំប្រជាពលរដ្ឋទេណាខ្ញុំចង់សួរអញ្ចឹងណាអាហើយទី2ខ្ញុំសួរទៅខ្ញុំផ្ដាំផ្ញើទៅលោកខាងមេទេខាងភាសាចិននោះទេស្តខាងភាសាចិនខ្ញុំចង់សំណពរឲ្យលោកជួយប្រាប់លោកស៊ីជីងពេញណាហើយខ្ញុំទទួលស្គាល់ចិនជួយសេដ្ឋកិច្ចខ្មែរគាត់ជួយលុយម៉ែនជួយឲ្យគាត់យកវិញដែរណាត្រូវឲ្យមានតុល្យភាពឬក៏តុល្យការគ្នាបាទអានឹងខ្ញុំទទួលស្គាល់ចិនគាត់ធ្វើតាមជំនាន់ប៉ុលពតមកជំនាន់ណាណាមកខ្ញុំទទួលស្គាល់ហើយខ្ញុំអត់រើសអើងចិនទេប៉ុន្តែខ្ញុំចង់សួរថាឥឡូវយើងធ្វើម៉េចបើកជឺធ្លុះរងថ្ងៃនេះត
ឥឡូវអានឹងទៅឲ្យលោកទាំងពីរហ្នឹងគាត់បកស្រាយអានឹងសំណួរខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណហើយខ្ញុំគ្រាន់តែជាទស្សនៈទីនរបស់ខ្ញុំហ្នឹងខ្ញុំថាធ្វើឡែឡែទីសួរលោកជនច័ន្ទបុតទៅបានដឹងខ្ញុំនិយាយថាធ្វើឡែឡែហ្នឹងលោកជនច័ន្ទបុតគាត់ដឹងខ្ញុំនិយាយហើយពាក្យហ្នឹងហ្នឹងហើយចាអរគុណច្រើនលោកជឿដែលលោកបានចូលមកចាជំរាបជូនលោកអ្នកស្ដាប់សួរទៅកាន់វាគ្មិនរបស់យើងអញ្ចឹងលោកប៉ុនពៅសុំខ្លីដោយសារយើងចិត្តអស់ពេលវេលាទៅហើយចាឲ្យមុនបកគលទៅលោកគីឡេងចាខ្ញុំឆ្លើយខ្លីទេទៅឲ្យបងគីឡេងគាត់បញ្ជាក់បន្ថែមទៀតតែត្រូវទៅនឹងចំណុចនេះខ្ញុំគិតថាអាយដាមរនតៃលោកគាត់លើកអំពីស្រឡាញ់ជាតិឬស្គាល់ទឹកដីគឺតាក់ទងទៅនឹងទឹកដីតំបន់ទេសចរដែលជាគេហៅថាឧស្សាហកម្មគ្មានផ្សែងសម្រាប់ជួយសេដ្ឋកិច្ចទៅដល់ប្រទេសកម្ពុជាក្នុងឱកាសនេះខ្ញុំជម្រាបថាបើសិនជាការបើកភ្នៅទេសចរឡើងវិញវាជាដំណាំរស់មួយដែរសម្រាប់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះគឺជាការមើលឃើញអញ្ចឹងហើយដែលនៅក្នុងគោលនយោបាយនេះគឺថាគេបានចែងយ៉ាងច្បាស់ថាអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវពិនិត្យទៅលើតំបន់ដែលជាពលទេសចររបស់ខ្លួនឡើងវិញអញ្ចឹងការពិនិត្យនឹងគិតថាក្នុងឯកសារនឹងគឺត្រូវពិនិត្យទាំងពីតម្លៃសេវាតាំងពីសេវាផ្សេងផ្សេងតាំងពីអនាម័យតាំងពីសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរទាំងអស់នឹងហើយដែលខ្ញុំលើកនៅក្នុងគោលនយោបាយនេះអញ្ចឹងវាជាចំណុចមួយដែលគួរប្រសើរផងដែរហើយតើទៅនឹងការសេដ្ឋកិច្ចរស់ឡើងវិញខ្ញុំគិតថាបើសិនជាបើកវាដូចខ្ញុំជម្រាបជូនខាងដើមប្រសើរក្រនបើកជាបាត់កាណាបាត់គឺសេដ្ឋកិច្ចយ៉ាងស្ដោកតែម្ដងកណាបើកហើយណាគឺយើងបានដឹកភ្ញៀវក្នុងស្រុកក្នុងអីក្នុងការរកប្រាក់ចំណូលចិញ្ចឹមជីវភាពគ្រួសារបានក្រាន់ខ្លះដែរបាទអានេះខ្ញុំជម្រាបផ្លូវតែប៉ុណ្ណឹងបាទចាសូមងាកទៅលោកគីឡេងចាលោកគីឡេងមានការឆ្លើយតបយ៉ាងម៉េចទៅនឹងលោកជីវដែលបានលើកឡើងចាបាទចំពោះខ្ញុំវិញយើងនិយាយត្រឡប់ទៅវិញថានៅពេលដែលមានភ្ញៀវទេសចរចិនវាធ្វើឲ្យអ្នកដែលរកស៊ីពាក់ព័ន្ធនឹងវិស័យទេសចរនឹងសេដ្ឋកិច្ចរបស់គាត់ដើរហើយនៅពេលដែលសម័យកូវីដនេះដែលប៉ះពាល់ជាសកលហើយជាពិសេសអ្នកដែលរកស៊ីទៅក្នុងវិស័យទេសចរនៅខេត្តសៀមរាបនេះគឺវាប៉ះពាល់ទាំងស្រុងតែម្ដងធ្វើឲ្យសេដ្ឋកិច្ចរបស់គាត់មានការធ្លាក់ចុះយ៉ាងខ្លាំងធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចក្នុងមុខរបររុស្ស៊ីក៏ដូចជាសេដ្ឋកិច្ចគ្រួសាររបស់គាត់យើងសាកគិតទៅមើលបច្ចុប្បន្នអត់មានភ្ញៀវទេសចរចិនដោយប៉ះពាល់ដោយវិស័យ COVID-19 នឹងតើមានអ្នកដែលរស់ពីពាក់ព័ន្ធនឹងវិស័យទេសចរប៉ុន្មានអ្នកនៅក្នុងខេត្តសៀមរាបដែលមានការប៉ះពាល់ដូច្នេះចំពោះភ្ញៀវទេសចរនេះគឺសំខាន់ណាស់កាលណាដែលយើងបើកប្រទេសឡើងវិញយើងធ្វើភ្ញៀវឡើងវិញគឺយើងមានសង្ឃឹមតែយើងមានសង្ឃឹមថ្មីឡើងវិញហើយចំពោះគាត់ដែលលើកឡើងថាឲ្យខ្ញុំជម្រាបទៅលោកប្រធានាធិបតីស៊ីជីនភីងថាគាត់ជួយប្រទេសកម្ពុជានឹងគាត់ទទួលស្គាល់ក៏ប៉ុន្តែប្រទេសចិនយកទៅវិញច្រើនអីនេះទាំងអស់នេះគឺតកតងជាមួយរដ្ឋាភិបាលអញ្ចឹងគោះដែនសមត្ថកិច្ចរបស់ខ្ញុំដូច្នេះខ្ញុំសូមឆ្លើយថាប្រសិនជាធ្វើទេសចរឡើងវិញធ្វើឲ្យអ្នកដែលរកស៊ីតាក់ទងនឹងវិស័យទេសចរមានសង្ឃឹមនឹងរស់ឡើងវិញផងដែរសូមអរគុណចាអរគុណច្រើនលោកគីឡេងកំតាន់អាលនៅសល់មកសំណួរទៀតចុងក្រោយដោយសារយើងសល់ពេលតែ3នាទីសូមម្នាក់មួយនាទីបានហើយជាមួយលោកប៉ុនពៅថាតើយើងនិយាយអំពីការត្រៀមខ្លួនរបស់រដ្ឋាភិបាលហើយនឹងក្តីបារម្ភរបស់លោកទាំងពីរជាមួយការអំណររីករាយនឹងថាទទួលបានដង្ហើមខ្លះខ្លះមកវិញបើសិនជាមានសេដ្ឋកិច្ចឬក៏អ្នកទេសចរនឹងដើរហើយក៏បារម្ភពីរឿងកូវីដដែរប៉ុន្តែឥឡូវនេះសួរថាខ្លួនពួកលោកដែលជាក្រុមអ្នកដែលផ្ដល់សេវាដល់អ្នកទេសចរនោះបានត្រៀមខ្លួនរួចរាល់ហើយឬនៅក្នុងការទទួលការគោលនយោបាយនេះចា៎បាទចំពោះខ្ញុំនៅខេត្តសៀមរាបនេះគឺខ្ញុំបានចូលរួមជាមួយរដ្ឋាភិបាលត្រៀមខ្លួនរួចជាស្រេចហើយក៏ខ្ញុំបានបង្កប្រកាសប្រាប់សមាជិករបស់ខ្ញុំអ្នកណាដែលបច្ចុប្បន្នបច្ចុប្បន្នអត់ទាន់មានការងារធ្វើហើយគំនិតសូមឲ្យត្រៀមខ្លួននៅពេលដែលរដ្ឋាភិបាលធ្វើភ្ញៀវសាកល្បងនៅពេលខាងមុខនេះហើយចំពោះអ្នកដែលមានការងារធ្វើទូទាំងប្រទេសដូចជាទៅភ្នំពេញទៅកំពង់សោមទៅខេត្តផ្សេងៗធ្វើកសិកម្មជាដើមសូមឲ្យនៅធ្វើការបន្តទៀតសិនពីព្រោះយើងអត់ទាន់ដឹងច្បាស់ថាទំហំនៃភ្ញៀវទេសចរមកនៅពេលខាងមុខនេះគឺមានច្រើនឬតិចឬមួយក៏វាច្រើនប៉ុណ្ណាដូច្នេះហើយយើង
រងចាំមើលស្ថានភាពជាក់ស្ដែងតែទោះជាយ៉ាងណាយើងខ្ញុំក៏មានមួយចំនួនតូចដែរដែលយើងបានត្រៀមខ្លួនរួចស្រេចដើម្បីចូលរួមជាមួយរដ្ឋាភិបាលផងដែរសូមអរគុណចាមានន័យថារួចរាល់ហើយអញ្ចឹងងាកទៅលោកបងប្អូនខាងអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធខាងផ្នែកលក់ដូរវត្ថុអនុស្សាវរីយ៍តាមតំបន់អង្គរតំបន់អីហើយអ្នកដឹកជញ្ជូនសេវាកម្មដឹកជញ្ជូនហ្នឹងតើពួកគាត់រួចរាល់ហើយឬនៅក្នុងការទទួលភ្ញៀវទេសចរណាតើតើទៅនឹងចំណុចនេះយើងឃើញថាការត្រៀមខ្លួនគឺយើងត្រៀមខ្លួនជាយូរឆ្នាំមកហើយដើម្បីទទួលភ្ញៀវទេសចរក្នុងការបង្កើនប្រាក់ចំណូលតែអ្វីដែលជាការសោកស្ដាយហើយក្នុងគោលនយោបាយនេះរដ្ឋក៏បានចាយដែរគឺរហូតមកដល់បច្ចុប្បន្នគឺមួយចំនួនធំបាទខ្សែធនមានន័យថាអាជីវកម្មរបស់គាត់ត្រូវដួលគាត់មួយចំនួនត្រូវបានលក់ល្មកលក់រថយន្តតាក់ស៊ីអញ្ចឹងហើយក្នុងគោលនយោបាយនេះរដ្ឋក៏សរសេរថាត្រូវផ្ដល់ហិរញ្ញប្បទានឡើងវិញជួយទៅដល់ឧបត្ថម្ភធនទៅដល់អ្នកដែលខ្សែធនអ្នកដែលប្រកបមុខរបរអាជីវកម្មផ្នែកទេសចរអាជីវកម្មទេសចរនឹងឯងអញ្ចឹងហើយបើសិនជារដ្ឋមានគោលនយោបាយនេះជាក់ស្ដែងភ្លាមភ្លាមគឺយើងជំរុញឲ្យអ្នកធ្វើការតាក់ទងវិស័យទេសចរជាពិសេសអ្នកដឹកជញ្ជូនទេសចរទាំងអស់ហ្នឹងអាចចូលរួមជាមួយក្រសួងហើយក្រសួងត្រូវផ្ដល់ហិរញ្ញប្បទានជួយគាត់ដើម្បីស្ដារឡើងវិញនៅលទ្ធភាពឱកាសក្នុងការទទួលភ្ញៀវទេសចរចំណុចទី1ចំណុចទី2ខ្ញុំវុនពៅផ្ញើសារទៅស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងទេសចរថាយើងរងចាំការស្វាគមន៍ការទទួលនៅគោលនយោបាយដែលរដ្ឋបាននិយាយថានឹងមានវគ្គបន្តបដាលបន្ថែមទៀតដើម្បីឲ្យភ្ញៀវអ្នកទទួលភ្ញៀវទេសចរទាំងអស់នោះមានមុខជំនាញច្បាស់លាស់ក្នុងការ